មានអកុសលសិលក៏មានអញ្ចឹងមានអព្យាកតសិលប៉ុន្តែសិលដែលលោកពូសំដៅដល់ហ្នឹងសិលអីសិលដែលថាលើកជាសំណួរហ្នឹងដែលមិនបានដល់បរតនត្រ័យហ្នឹងឈ្មោះថាសិលនឹងជាប់ដែរទេហ្នឹងសំដៅសិលអីអកុសលសិលអព្យាកតសិលឬក៏កុសលសិលសិលមួយណា ខ្ញុំអត់តន់បានដល់អត់តន់បានយល់ដល់ដល់កម្រិតហ្នឹងទេគ្រាន់តែមានពាក្យឆ្ងល់ថាអ្នកដែលរក្សាសិលឧបោសថសិលក្តីអឺ អឺអញ្ចេះបើនិយាយពីឧបោសថសិលបើអត់មានពុទ្ធត្រាស់ដឹងមកអត់មានទេអញ្ចឹងគ្រាន់តែយើងដឹងថាឧបោសថសិលហ្នឹងគឺព្រះអង្គសម្ដែងទោះទោះយើងមិនបានទៅពោលតាមអាចារ្យថាមានប៉ុន្តែក្នុងចិត្តយើងយើងដល់ពុទ្ធជាសរណៈបាត់ទៅហើយបើយើងអត់គោរពពុទ្ធទេក៏មិនអាចទៅរក្សាឧបោសថកើតដែរអញ្ចឹងណាគ្រាន់តែដល់ខ្សែត្រៃសរណគមរបស់យើងយើងចំណាំថាទល់តែធ្វើពិធីថ្វាយខ្លួនអីចឹងណា បាទបាទ អឺមែនទែនទៅអឺការដល់នៅត្រៃសរណគមនឹងសម័យពុទ្ធកាលគ្មានពិធីទេឧទាហរណ៍ថាគេទៅស្ដាប់ធម៌ចឹងជួនកាលមកស្ដាប់អត់អត់តន់ដឹងពុទ្ធពធប្រសងហ្នឹងមិនទេអត់ដឹងទេប៉ុន្តែស្ដាប់យល់ទៅប្រាប់តែជ្រះថ្លាតែម្ដងក៏នៅពោលមុខព្រះអង្គឬក៏សាវករបស់ព្រះអង្គថាបពុតលោកម្ចាស់ឬក៏ព្រះអង្គដ៏ចម្រើនធម៌ដែលលោកម្ចាស់សម្ដែងឲ្យពីរោះណាស់ប្រៀបដូចជាគេផ្ងារបស់ដែលផ្កាប់ឲ្យផ្ងាឡើងទ្រុលប្រទីបក្នុងទីងងឹតអីចឹងទៅហើយក៏សន្យាថាចាប់ពីពេលនេះទៅសូមលោកម្ចាស់ចាំថាខ្ញុំកណាជាឧបាសកអ្នកដល់នៅបរតនត្រ័យជាទីពឹងទីរលឹកគេថាតែប៉ុណ្ណឹង auto ហ្មងប៉ុន្តែយើងឥឡូវដើម្បីឲ្យបានថាជាឧបាសកទល់តែធ្វើមកព្រឹកអីហ៎មែនទេហ្នឹងហើយធ្វើនាំភ្ញៀវនាំអីពិធីថ្វាយខ្លួនអីចឹងអាហ្នឹងយើងធ្វើទេប៉ុន្តែមែនទែនទៅយើងមើលនៅក្នុងបត្រៃបិដកគ្រប់កន្លែងដែលលោកម្ចាស់អានសិក្សាមើលដឹងហើយថាអីគឺអត់មានពិធីទេពីព្រោះការចូលដល់បរតនត្រ័យជាទីពឹងទីរលឹកគឺចូលដោយសទ្ធាជួនកាលចូលដោយពិធីចូលអត់ដល់ទេណាពិធីឧទាហរណ៍ទម្លាប់ទម្លាប់ថាចាស់បន្តិចត្រូវថ្វាយខ្លួនប៉ិនអត់ដឹងប្រពុតនឹងមិនផងជាថាហ្នឹងចូលអត់ដល់ទេដើម្បីចូលទៅដល់បរតនត្រ័យជាទីពឹងទីរលឹកពិតប្រាកដគឺចូលដោយសទ្ធាអញ្ចឹងណាប៉ុន្តែសិលវាចែកជាពីរជាពីរដែលមានសមាទានវិរតិហើយនឹងសម្បត្តិវិរតិហ្នឹងហើយអញ្ចឹងចម្លើយខ្ញុំអាចឆ្លើយជូនចេះថាបើសិនបើបុគ្គលនឹងមានសីលូបនិស្ស័យល្អមកគេអាចរក្សាសិលបានដោយមិនបានដល់បរតនត្រ័យជាទីពឹងបានក្នុងខណៈខ្លះឧទាហរណ៍និច្ចសិលព្រះអង្គត្រាស់ថាជាសិលប្រចាំលោកអញ្ចឹងណានិច្ចសិលជាសិលប្រចាំលោកដូចពេលដែលព្រះអង្គសោយពជាតិក្នុងចន្លោះពេលដែលអត់មានពុទ្ធពធប្រសង្ឃប៉ុន្តែដោយអាស្រ័យឧបនិស្ស័យដែលព្រះអង្គសំមកក្នុងការស្រឡាញ់សិលហ្នឹងគឺព្រះអង្គជាប់សិល5ហ្នឹងហោហែមកណាឧទាហរណ៍ដូចជាពេលដែលអឺប្រអិនឲ្យនាងកុកប្រសាសិល5អីមានមានមានពុទ្ធពធប្រសង្ឃណាអត់មានទេអញ្ចឹងណាហ្នឹងហើយអឺរហូតដល់ទៅនាងកុកហ្នឹងទៅកើតជាមនុស្សនៅក្នុងក្រុងមួយហ្នឹងចាំសិល5ហ្នឹងគឺមិនសម្លាប់មិនលួចអីហ្នឹងនាងក៏រក្សាតទៀតអត់មានពុទ្ធពធប្រសង្ឃទេអញ្ចឹងសិលដែលជាកុសលសិលដែលមិនបានដល់នៅបរតនត្រ័យជាទីរលឹកហ្នឹងអាចមានទៅបានគឺត្រឹមតែបញ្ចសិលតែបើឡើងដល់អបោសុតទល់តែមានពុទ្ធព្រោះព្រះអង្គអ្នកសម្ដែងអានោះអញ្ចឹងណាបាទចាប់បានទេអញ្ចឹងបាទ ស្ដាប់បានលោកគ្រូតែគ្រាន់ថាខ្ញុំបានស្ដាប់អឺលោកគ្រូធម្មយាចារ្យខ្លះលោកគាត់បានសម្ដែងថាអ្នកដែលមិនបានដល់នៅព្រះត្រៃសរណគមដូច្នេះអ្នកនោះឯងមិនបានមិនមានឈ្មោះថាជាឧបាសកឧបាសិកាក្នុង ត្រូវត្រូវ ព្រះសាសនាទេ ត្រូវហើយត្រូវកន្លែងហ្នឹងត្រូវ បាទ ពីព្រោះពាក្យថាឧបាសកឧបាសិកាឧបាសកប្រែថាជាអ្នកចូលទៅអង្គុយចិត្តបរតនត្រ័យអញ្ចឹងណា បាទ ពាក្យថាអង្គុយចិត្តហ្នឹងគឺយកបរតនត្រ័យជាទីរលឹកទៅហៅថាឧបាសកដូចដូចយើងរាល់ថ្ងៃទោះបីយើងមិនបានថ្វាយខ្លួនក៏ដោយក៏ប៉ុន្តែយើងមានសទ្ធាចំពោះបរតនត្រ័យនៅពេលដែលយើងសូត្រថាពុទ្ធាំងសរណង្គាឆាមិឲ្យបង្អោនចិត្តហ្នឹងណា បាទបាទ ក៏ឈ្មោះថាឧបាសកហ្នឹងឯងបាទនឹងត្រូវឲ្យលោកសំដែងអញ្ចឹងត្រូវហើយបាទ តែបើត្រឹមតែសិលគឺនិច្ចសិលដូចខ្ញុំនិយាយខាងដើមអញ្ចឹងណា បាទបាទ បាទចាប់បានណា បាទ បាទ អឺ ពាក្យថាឧបាសកប្រែមកថាអ្នកចូលទៅអង្គុយចិត្តឬក៏ថាអ្នកនៅគៀកកិតនឹងបរតនត្រ័យបើទោះជានៅឆ្ងាយពីព្រះអង្គក៏ដោយក៏ប៉ុន្តែក្នុងចិត្តនឹងមានបរតនត្រ័យក្នុងខ្លួនក្នុងចិត្តមានបរតនត្រ័យនៅក្នុងចិត្តហ្នឹងហើយដោយសេចក្តីជ្រះថ្លាទោះបីជានៅឆ្ងាយពីព្រះអង្គ100យោជន៍ក៏ដោយតែងតែរលឹកដល់គុណព្រះអង្គរឿយរឿយហ្នឹងហៅថាឧបាសកឧបាសិកាបាទហើយបើនៅចិត្តព្រះអង្គមែនទែនក៏ដោយនៅចិត្តដូចនាងចិញ្ចានាងចិញ្ចានៅចិត្តព្រះអង្គហើយទៅចោទព្រះអង្គថាម៉េចនាងចិញ្ចានៅចិត្តព្រះអង្គឯងនាងចិញ្ចានៅមុខព្រះអង្គហ្នឹងហើយហើយចអុលពភៈព្រះអង្គទៀតហ៎ចោទព្រះអង្គថាប្រព្រឹត្តអសធម្មជាមួយធ្វើឲ្យនាងមានផ្ទៃពោះហើយមិនទទួលខុសត្រូវអញ្ចឹងណាអញ្ចឹងបើទោះជានៅចិត្តមែនទែនដោយកាយក៏ដោយក៏មិនឈ្មោះថាបាសកបាសិកាដែរបើមិនជ្រះថ្លានឹងពុទ្ធពធប្រសង្ឃអញ្ចឹងណាអញ្ចឹងពាក្យថាអង្គុយចិត្តក្នុងទីនេះយើងកុំសម័យតួអង្គុយអញ្ចឹងអង្គុយចិត្តក្នុងទីហ្នឹងគឺចិត្តដោយចិត្តចិត្តដោយសទ្ធាអញ្ចឹងណានៅឆ្ងាយក៏ដោយឲ្យតែមានសទ្ធាជ្រះថ្លាក្នុងគុណពុទ្ធពធប្រសង្ឃឈ្មោះថាបាសកបាសិកាបាទ អឺសូមសួរបន្ថែមបន្តិចទៀតដូចជាលោកយាយលោកតាខ្លះលោកគាត់ទទួលឧបោសថសិលឬក៏អត្តរេកសិលហ្នឹងហើយហើយដល់ពេលដែលមិនដល់នៅត្រៃសរណគមតើសិលអាចតាំងនៅបរិបូរណ៍ក្នុងបុគ្គលនោះដែរឬក៏យ៉ាងម៉េច អឺខ្ញុំមិនដឹងថាជ្រះថ្លានឹងសិលនឹងដោយឧបាយយ៉ាងណាវារករនឹកមិនឃើញណាពីព្រោះថាសិលដែលប្រព្រឹត្តទៅជាឧបោសថឬក៏អតិរេកសិលនឹងគឺប្រព្រឹត្តទៅដើម្បីលះកិលេសណាហើយអ្នកដែលអាចពន្យល់ពីទោសរបស់កិលេសនឹងមានតែព្រះពុទ្ធទេអីស្រាប់ទៅរក្សាសិលដែលល្អដែលជាឧបោសថនឹងហើយវាមិននឹកគុណអ្នកនិយាយដឹងមិនវិញដឹងជ្រះថ្លាមែនទេល្មិចទេអញ្ចឹងណាចូលដល់របៀបម៉េចអញ្ចឹងមានបង្កើតសិលខ្លួនឯងមានបង្កើតសិក្ខាបទនឹងខ្លួនឯងមើលលើកឧទាហរណ៍មើលគេរក្សាមិនឲ្យធ្វើឲ្យបរិសុទ្ធទៅណាឬក៏ទៅលួចកម្មសិទ្ធិបញ្ញាថាសិលនឹងអញអ្នកនិយាយខ្លួនឯងអញអត់បានឮពីព្រះពុទ្ធទេដូចជាវិកាលភោជនីវាតាំងពីថ្ងៃត្រង់ដល់យប់រហូតដល់អរុណរះឡើងអញ្ចឹងអញអត់បានឮពីព្រះសម្មាអញខ្ញុំចង់និយាយថាខ្លួនឯងអញមិនបានឮពីព្រះសម្មាសម្ពុទ្ធទេអញអង្គុយនឹកឃើញអញរសាអញ្ចឹងត្មងអណច្ចគីតវេទិតៈហៈតមរំច្រៀងអីអីហ្នឹងតមការលៀបអីអីដែលជាគ្រឿងកង្វល់ជាប់ជាពាក់នឹងហើយរហូតដល់រសាដល់ឧច្ចាសយនៈមហាអង្គុយលើទីសនាសនៈដល់ពោះហួសប្រមាណហ្នឹងអត់បានឮពីពុទ្ធឬក៏សាវករបស់ពុទ្ធទេអង្គុយនឹកឃើញរសាខ្លួនឯងហ្មងបោសុតនេះដាក់ឈ្មោះខ្លួនឯងហ្មងអញ្ចឹងមែន ណែមិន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 ចឹងទេគ្រូចង់សួរថាបញ្ជាក់ថាដល់នៅព្រះត្រៃសរណគមដល់នៅព្រះពុទ្ធជាទីពឹងទីរលឹកក៏ប៉ុន្តែភាគច្រើនអ្នកដែលសមាទានមួយចំនួនណានោះដល់ទៅពេលមានដូចជាកម្មវិធីបុណ្យអីមួយមួយហ្នឹងតែងតែជឿនៅបុគ្គលដតីផ្សេងក្រៅពីយល់យល់យល់ ខ្ញុំចង់ឆ្ងល់ផងហ្នឹង ទៅយល់ ចង់ឆ្ងល់តាមពិតបត្រៃសរណគមរបស់គាត់ក៏មិនដាច់ដែរប៉ុន្តែគ្រាន់តែវាមិនបរិបូរណ៍អញ្ចឹងណាកាលណាបើបត្រៃសរណគមមិនបរិបូរណ៍សិលក៏មិនបរិបូរណ៍ដែរ បាទ អញ្ចឹងណា បាទបាទ ហើយសិលដែលបរិបូរណ៍ក៏ព្រោះតែត្រៃសរណគមបរិបូរណ៍ពីរហ្នឹងគឺត្រូវអាស្រ័យតាក់ទងគ្នាបាទมันអាចបត្រៃសរណគមនឹងសៅមងឬក៏មិនបរិបូរណ៍ហើយត្រាប់តែសិលបរិសុទ្ធអត់ទេទូយ៉ាងឥឡូវកុំថាដល់សិលកុហកសិលរបស់លោកម្ចាស់ដែលជាព្រះសង្ឃក៏ដោយជាភិក្ខុសង្ឃក៏ដោយបើលោកខ្វះសទ្ធាក្នុងការគោរពព្រះសម្មាសម្ពុទ្ធដែលជាពុទ្ធរតនៈហើយលោកមិនអាចគោរពវិន័យបានល្អទេ ព្រោះព្រះអង្គហាមអ្នកនេះភិក្ខុគួរធ្វើនេះភិក្ខុមិនគួរធ្វើអាហ្នឹងមិនមិនជាបទបញ្ញត្តិរបស់ព្រះអង្គមែនទេ បាទបាទ ហ្នឹងហើយហើយបើគ្មានសេចក្តីគោរពចំពោះព្រះសាស្តាទេសួរថាតើលោកខ្វល់ជាមួយនឹងសិក្ខាបទខុសត្រូវទេអត់ទេមិនដែលមានភិក្ខុសាមណេរណាមួយអាចញ៉ាំងសិលរបស់លោកឲ្យបរិសុទ្ធដោយមិនគោរពព្រះសម្មាសម្ពុទ្ធនោះទេអញ្ចឹងអាហ្នឹងគឺគឺ auto មកបើថាគោរពហើយមានការភ្លៀងផ្លត់អាចងាកមកត្រូវវិញយ៉ាងឆាប់រហ័សឧទាហរណ៍ដូចអាបត្តិតូចតាចអីចឹងទៅពេលលោកប្រព្រឹត្តខុសទៅលោកភ្ញាក់ស្មានអូខុសក៏សំដែងចេញមកដោយសារអីដោយសារតែគោរពព្រះនឹងឯងដោយសារមានបរតនៈជាទីរលឹកនឹងឯងតែបើថាបើចេញមកហើយបើថាផឹកស្រាអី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 គេគេនិយាយរហូតដល់មានកន្លែងខ្លាំងមានកណាធ្លាប់លីគេថាអត់ឃើញអត់មានចោតកន្លែង